ទី28ខែមិថុនាឆ្នាំ1951ដល់ថ្ងៃទី28មិថុនាឆ្នាំ2016គឺជាខួប65ឆ្នាំនៃកំណើតបកប្រជាជនបដិវត្តកម្ពុជាដែលទីបំផុតបានប្ដូរទៅជាគណៈបកប្រជាជនកម្ពុជាឲ្យតែចិត្តដល់ថ្ងៃនេះក្រៅតែពីធ្វើពិធីរំលឹកខួបផ្លូវការនៅរាជធានីភ្នំពេញនៅតាមមូលដ្ឋាននានាមន្ត្រីគណៈបកប្រជាជនកម្ពុជាតែងប្រារព្ធពិធីនេះដើម្បីថ្លែងអួតពីសមិទ្ធផលផ្សេងៗក្រោមការដឹកនាំរបស់បកតើគណៈបកប្រជាជនកម្ពុជាដែលឡើងកាន់អំណាចតាំងពីឆ្នាំថ្ងៃទី20តាំងពីថ្ងៃទី7មករាឆ្នាំ1979មកនោះមានឫសគល់ចេញពីណាមកលោកជាងសុជាមតាលោកយើងសុជាមេត្តាមានសេចក្តីរាយការណ៍នេះដូចតទៅគណៈបព្វជិជនកម្ពុជាដែលមានឈ្មោះដើមថាបព្វជិជនបដិវត្តកម្ពុជាត្រូវបានបង្កើតឡើងដោយលោកសឹងងុកមីងហៅអាចារ្យមាននៅឆ្នាំ1951លោកសឹងងុកមីងដែលមានឈ្មោះជាភាសាវៀតណាមថាហ្វាមយ៉ាងហួរនិងដែលមានឪពុកជាខ្មែរក្រោមនិងម្តាយជាជនជាតិវៀតណាមនៅខេត្តព្រះត្រពាំងកម្ពុជាក្រោមគឺជាអតីតសមាជិកបកកុម្មុយនីសឥណ្ឌូចិនដែលត្រូវបានបង្កើតឡើងដោយលោកហូជីមិញតាំងពីឆ្នាំ1930បកប្រជាជនបដិវត្តកម្ពុជាដែលបង្កើតឡើងដោយមានការជួយជ្រោមជ្រែងពីយួនកុម្មុយនីសវៀតមិញមានគោលបំណងវាបណ្ដេញអាណានិគមនិយមបារាំងចេញឲ្យអស់ពីភូមិភាគឥណ្ឌូចិនទាំងមូលចលនានេះបានធ្វើការតស៊ូជារបៀបទ័ពត្រីប្រឆាំងបារាំងរហូតដល់ឆ្នាំ1954បន្ទាប់ពីការចុះហត្ថលេខាលើសន្ធិសញ្ញាក្រុងហ្សឺណែវនៅខែកក្កដាឆ្នាំ1954ដែលជាសន្ធិសញ្ញាបញ្ចប់ជាផ្លូវការនៅអាណានិគមនិយមបារាំងនៅក្នុងភូមិភាគឥណ្ឌូចិនសមាជិកបកប្រជាជនបដិវត្តកម្ពុជាក៏បានបែកចេញជា3ក្រុមក្រុមទី1ដឹកនាំដោយលោកសឹងងុកមីងដែលមានយុទ្ធជនប្រមាណ 2,500 នាក់ផ្សេងទៀតក្នុងនោះក៏មានលោកប៉ែនសវណ្ណផងដែរត្រូវបានគេបញ្ជូនទៅកាន់ទីក្រុងហាណូយប្រទេសវៀតណាមដើម្បីធ្វើការបណ្ដុះបណ្ដាលផ្នែកនយោបាយក្រុមទី2ដឹកនាំដោយលោកទូសមុទ្រលោកនួនជានិងលោកសៅភឹមជាដើមនៅធ្វើចលនាក្នុងប្រទេសកម្ពុជាបន្តទៀតដោយដឹកក្រុមស្លាបប្រជាជនបដិវត្តកម្ពុជាដដែលចំណែកក្រុមមួយទៀតដែលជាក្រុមទី3បានប្រមូលផ្ដុំគ្នាបង្កើតជាគណៈបកនយោបាយស្របច្បាប់មួយឈ្មោះថាគណៈបកប្រជាជនដើម្បីចូលរួមប្រគល់រាជែងក្នុងការបោះឆ្នោតនៅកម្ពុជាក្នុងឆ្នាំ1955ទោះជាយ៉ាងណាក៏ដោយគណៈបកប្រជាជនមិនអាចប្រជែងជាមួយចលនាសង្គមរាស្ត្រនិយមរបស់សម្ដេចព្រះនរោត្តមសីហនុដែលជាចលនាធំនិងមានការគាំទ្រខ្លាំងពីប្រជាពលរដ្ឋបាននោះទេទោះជាបែបនេះក្តីសម្ដេចព្រះនរោត្តមសីហនុព្រះអង្គក៏មិនបានមើលស្រាលចំពោះចលនារបស់ពួកកុម្មុយនីសនេះដែរហើយព្រះអង្គនៅតែចាត់ទុកថាក្រុមនេះអាចធ្វើឲ្យប៉ះពាល់ដល់អំណាចរបស់ព្រះអង្គដដែលអាស្រ័យហេតុនេះហើយទើបនៅក្រោយការបោះឆ្នោតឆ្នាំ1955ក៏នគរបាលរបស់សម្ដេចព្រះនរោត្តមសីហនុមិនបានធ្វើឲ្យចលនាខ្មែរកុម្មុយនីសនៅកម្ពុជាបាននៅសុខស្រួលនោះទេយ៉ាងណាក៏ដោយចុះពួកកុម្មុយនីសនៅតែអាចលបលាក់ធ្វើសកម្មភាពរបស់ខ្លួនបានដដែលជាក់ស្ដែងនៅខែកញ្ញាឆ្នាំ1960ក្រុមការដឹកនាំរបស់លោកទូសមុទ្របកប្រជាជនបដិវត្តកម្ពុជាបានប្រមូលផ្តុំគ្នាធ្វើមហាសន្និបាតបកលើកទី2នៅក្នុងទូរទេសភ្លើងមួយនៃស្ថានីយ៍រថភ្លើងក្នុងរាជធានីភ្នំពេញគឺនៅពេលនោះហើយដែលបកប្រជាជនបដិវត្តកម្ពុជាបានបដូរឈ្មោះទៅជាបកពលករកម្ពុជាដែលមានលោកទូសមុទ្រជាលេខាបកប៉ុន្តែក្រោយមកទៀតលោកទូសមុទ្រឬអាចារ្យសុកដែលមានស្រុកកំណើតនៅកម្ពុជាក្រោមនោះត្រូវបានគេធ្វើឃាតដោយអាចកំបាំងនៅឆ្នាំ1962នៅក្នុងវត្តស្ទឹងមានជ័យនៃរាជធានីភ្នំពេញមរណភាពរបស់លោកទូសមុទ្រត្រូវបានគេសង្ស័យថាប៉ុលពតជាអ្នកប្រព្រឹត្តដើម្បីដណ្ដើមតួនាទីជាលេខាបករបស់លោក
ទោះជាយ៉ាងណាក៏ដោយប៉ុលពតបានច្រានចោលចំពោះការចាប់ប្រកាន់នេះហើយថាលោកទូសមុទ្រត្រូវបានកម្លាំងនគរបាលរបស់លោកលន់នល់ដែលជាកូនចៅរបស់សម្តេចព្រះរដំសេនុចាប់ខ្លួនបានហើយសម្លាប់ចោលក្រោយពីលោកទូសមុទ្រត្រូវបានគេសម្លាប់បកប្រលកកម្ពុជាបានធ្វើមហាសន្និបាតនៅខែកុម្ភៈឆ្នាំ1963ដែលពេលនោះលោកសឡុតសឬប៉ុលពតត្រូវបានមហាសន្និបាតតែងតាំងឲ្យធ្វើជាអគ្គលេខាធិការបកប្រលកកម្ពុជាដែលពេលខ្លះរត់ទៅពឹងវៀតណាមពេលខ្លះរត់ទៅពឹងចិនបានបន្តធ្វើការតស៊ូប្រឆាំងនឹងរបបដឹកនាំរបស់សម្តេចព្រះនរោត្តមសីហនុជាហូហែហើយនៅខែកញ្ញាឆ្នាំ1966បន្ទាប់ពីត្រឡប់មកពីទីក្រុងហាណូយវិញប៉ុលពតក៏បានបើកកិច្ចប្រជុំមួយគឺនៅក្នុងកិច្ចប្រជុំនោះហើយដែលមេដឹកនាំខ្មែរកុម្មុយនីបានបដូរឈ្មោះបករបស់ខ្លួនពីបកពលករកម្ពុជាទៅជាបកកុម្មុយនីកម្ពុជាគឺពួកកុម្មុយនីនេះហើយដែលក្រោយមកត្រូវបានសម្ដេចព្រះនរោត្តមសីហនុឲ្យឈ្មោះថាខ្មែរក្រហមលោកសម្ដេចព្រះនរោត្តមសីហនុត្រូវបានលោកសេនាប្រមុខលន់នល់ធ្វើរដ្ឋប្រហារទម្លាក់ពីអំណាចនៅខែមីនាឆ្នាំ1970កម្លាំងរបស់ខ្មែរក្រហមក៏បានកើនឡើងជាលំដាប់បន្ទាប់ពីសម្ដេចព្រះនរោត្តមសីហនុទ្រង់ប្រកាសបង្កើតរណសិរ្សរួមរំជាតិកម្ពុជានិងបានអំពាវនាវឲ្យពលរដ្ឋខ្មែរងើបឡើងដើម្បីប្រឆាំងនឹងរបបដឹកនាំរបស់លោកសេនាប្រមុខលន់នល់ក្រោយពីទទួលបានជ័យជំនះលើរដ្ឋាភិបាលសាធារណរដ្ឋខ្មែររបស់លោកសេនាប្រមុខលន់នល់នៅខែមេសាឆ្នាំ1975បកកុម្មុយនីកម្ពុជារបស់ខ្មែរក្រហមបានគ្រប់គ្រងប្រទេសតាំងពីពេលនោះរហូតដល់ថ្ងៃទី7ខែមករាឆ្នាំ1979នៅពេលដែលវៀតណាមលើកទ័ពចូលឈ្លានពានកម្ពុជារួចលើកបន្ទប់រដ្ឋាភិបាលថ្មីសមាជិកនៅក្នុងជួររដ្ឋាភិបាលថ្មីនោះរួមមានទាំងក្រុមខ្មែរកុម្មុយនីដែលបានទៅកាន់ប្រទេសវៀតណាមតាំងពីឆ្នាំ1954និងអតីតកម្មាភិបាលខ្មែរក្រហមរត់ទៅប្រទេសវៀតណាមនៅឆ្នាំ1977និងឆ្នាំ1978ដើម្បីកិច្ចពិការតាមសម្លាប់របស់ពួកខ្មែរក្រហមក្នុងនោះមានដូចជាលោកហ៊ុនសែនលោកជាស៊ីមនិងលោកហេងសំរឿនជាដើមគឺអ្នកទាំងអស់នេះហើយដែលបានរួមគ្នាបង្កើតចលនារណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជានៅថ្ងៃទី2ខែធ្នូឆ្នាំ1978ក្រោមការឧបត្ថម្ភគ្រប់គ្រងរបស់ប្រទេសវៀតណាមទោះជាយ៉ាងណាក៏ដោយពីថ្ងៃមុនពេលកងទ័ពវៀតណាមចូលកាន់កាប់ទីក្រុងភ្នំពេញរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាបានឆ្លៀតធ្វើមហាសន្និបាតបក្សមួយដើម្បីរៀបចំស្ដារនិងកសាងឡើងវិញនូវរចនាសម្ព័ន្ធដឹកនាំបក្សប្រជាជនបដិវត្តន៍កម្ពុជាមហាសន្និបាតបក្សនេះត្រូវបានថ្នាក់ដឹកនាំរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាដែលពេលនោះមានលោកប៉ែនសវណ្ណលោកជាស៊ីមលោកហេងសំរិននិងលោកហ៊ុនសែនជាដើមចាត់ទុកថាជាមហាសន្និបាតលើកទី3របស់បកប្រជាជនបដិវត្តកម្ពុជានេះសបញ្ជាក់ឲ្យឃើញថាថ្នាក់ដឹកនាំរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាមិនទទួលស្គាល់ឡើយមហាសន្និបាតបកធ្វើឡើងដោយបកពលករកម្ពុជានិងបកកុម្មុយនីកម្ពុជារបស់ខ្មែរក្រហមនៅឆ្នាំ1963ឆ្នាំ1966ឬឆ្នាំ1975នោះឡើយបាទទូជាពួកខ្មែរក្រហមមានប្រភពដើមចេញមកពីបកប្រជាជនបដិវត្តកម្ពុជាក៏ដោយឈ្មោះបកប្រជាជនបដិវត្តកម្ពុជាក៏ត្រូវបានគេប្រើប្រាស់ឡើងវិញតាំងពីខែមករាឆ្នាំ1979រហូតដល់ឆ្នាំ1991នៅពេលដែលឈ្មោះនេះត្រូវបានគេបដូរទៅជាគណៈបកប្រជាជនកម្ពុជារហូតមកទល់ពេលបច្ចុប្បន្នបើនិយាយពីការដឹកនាំបកចាប់ពីឆ្នាំ1979វិញលោកប៉ែនសវណ្ណត្រូវបានគណៈបកជ្រើសតាំងជាអគ្គលេខាធិការបករហូតដល់ពេលលោកត្រូវបានវៀតណាមចាប់ខ្លួននៅឆ្នាំ1981លោកហេងសំរិនដឹកនាំបន្តពីឆ្នាំ1981ដល់ឆ្នាំ1991លោកជាស៊ីមពីឆ្នាំ1991រហូតទល់ពេលលោកទទួលមរណភាពនៅថ្ងៃទី8មិថុនាឆ្នាំ2015និងលោកហ៊ុនសែនបានទទួលតំណែងជាប្រធានបក្សនេះចាប់ពីថ្ងៃទី20ខែមិថុនាឆ្នាំ2015មកសរុបសេចក្តីមក
បើទោះជាថ្នាក់ដឹកនាំគណៈបព្វជិជនកម្ពុជាបច្ចុប្បន្នព្យាយាមបង្ហាញថាពួកគេមិនមានជាប់តាក់ទងជាមួយពួកខ្មែរក្រហមក៏ដោយក៏ប៉ុន្តែអ្នកណាក៏ដឹងដែរថាទាំងលោកហ៊ុនសែនលោកហេងសំរិននិងមន្ត្រីជាន់ខ្ពស់ជាច្រើនផ្សេងទៀតរបស់គណៈបព្វនេះសុទ្ធតែជាអតីតកម្មាភិបាលខ្មែរក្រហមដែលស្ថិតក្រោមការដឹកនាំរបស់បក្សកុម្មុយនីស្តកម្ពុជារបស់ប៉ុលពតម្យ៉ាងវិញទៀតក្នុងចំណោមអ្នកទាំងអស់នេះតែងតែបដិសេធបន្តចូលបំភ្លឺនៅសាលាក្តីខ្មែរក្រហមដែលសហប្រតិញ្ញាអន្តរជាតិបានកោះហៅកន្លងមកនោះទេលោកហ៊ុនសែនក៏ធ្លាប់ថ្លែងជាសាធារណៈថាលោកសុខចិត្តឲ្យសាលាក្តីខ្មែរក្រហមបរាជ័យប៉ុន្តែមិនឲ្យមានសង្គ្រាមស៊ីវិលកើតឡើងនៅកម្ពុជាម្ដងទៀតនោះទេមួយវិញទៀតបើទោះជាថ្នាក់ដឹកនាំបកកណ្ដាលអំណាចបច្ចុប្បន្នតែងចោទប្រកាន់ថាពួកខ្មែរក្រហមបានប្រព្រឹត្តអំពើប្រល័យពូជសាសន៍នៅកម្ពុជាក្តីប៉ុន្តែអ្វីដែលគេមិនអាចប្រកែកបានដែរនោះគឺទាំងបកពលករកម្ពុជាទាំងបកកុម្មុយនីស្តកម្ពុជារបស់ខ្មែរក្រហមនិងទាំងគណៈបកប្រជាជនកម្ពុជាបច្ចុប្បន្នសុទ្ធតែមានប្រភពដើមចេញមកពីបកប្រជាជនបដិវត្តកម្ពុជាដែលមានប្រទេសវៀតណាមជាអ្នកជួយជ្រោមជ្រែងបង្កើតឡើងតែមួយដូចគ្នាខ្ញុំយេសជីមេតាវិទ្យុអេស៊ីសេរីភ្នំពេញ